បាទពេលនេះមន់ដិតជាមួយកូកាមានបន្លែជាមួយស្បៃក្តៅបាទឥឡូវចាប់ផ្ដើមហើយបាទចាប់ផ្ដើមដាក់ហើយបាទទៀតដាក់ចូលឆ្នាំងហើយបងប្អូនបាទបាទឥឡូវដាក់ចូលឆ្នាំងហើយបាទដាក់ចូលឆ្នាំងហើយតិចទៀតចាក់កូកាបាទអូចាក់កូកាហើយបាទចាក់តិចតិចមកបាទឥឡូវដាក់បន្លែបាទដាក់បន្លែបងប្អូនបាទដាក់បន្លែចូលហើយ អូនសុំមួយកែវមក នេះយើងស្ទើរចាក់កូកាតិចទៀតទៅបងប្អូនបាទចាយអស់ក៏បានដែរបងប្អូនឆ្ងាញ់ទៅតាមនេះបងប្អូន អូនអីទៀត បាទឥឡូវស្រងដាក់ចូលចានហើយបាទចាប់ផ្ដើមសុំតិចតិចឯងបងប្អូនបាទអូឥឡូវដាក់ឲ្យបងប្អូនតំណងឯងបងប្អូនងោមចាប់ផ្ដើមភ្លក់ឲ្យបងប្អូន អូន ដាក់ឲ្យ អី បងប្អូន ទៀតលើឲ្យដាច់ទេអូនរងចាំ ជាតិណាស់បងប្អូនហើយធ្វើតាមខ្ញុំធានាមិនឆ្ងាញ់បងប្អូនបាទចឹងវីដេអូនេះសូមអរគុណបងប្អូនទាំងអស់គ្នាជួយមើលទាំងអស់គ្នាបាទជួយ like ជួយ share អាខ្ញុំធ្វើវីដេអូថ្មីថ្មីទៀតបងប្អូន។